យទៅរំឡើងឲ្យតាបានមករត់ចេះគឺសុបាយហ្មងហើយណាមួយវាអារម្មណ៍ស្រស់ស្រាយបាទនៅពេលយើងបន្តពីរត់ហើយយើងធ្វើការគឺ active ខ្លាំងហ្មងពេលយើងពិសារទៅក្នុងការរត់វាជួយឲ្យយើងមានថាមពលឡើងវិញព្រោះដោយសារនៅពេលដែលយើងរត់ទៅយើងបែកយើងអញ្ចឹងយើងបាត់បង់ថាមពលអញ្ចឹងអញ្ចឹងពេលយើងបានទឹកទៅវាជួយបំពេញជាតិទឹកក្នុងខ្លួនយើងឡើងវិញអញ្ចឹងអញ្ចឹងធ្វើឲ្យយើងមានកម្លាំងរត់តទៀតបាន great event very friendly well organized good circuits good ជាធម្មតាខ្ញុំចូលរួមជារៀងរាល់ខែ event នៅបឹងកក់នេះហ្នឹងចា